ស្ដីអស់គ្នាអឺថ្ងៃនេះគឺឃើញវីដេអូហៀងផ្លាច់ប្រសាអីខ្ញុំដូរមកថតនៅក្នុង laptop ប្រើកម្មវិធី record screen អឺទូរស័ព្ទខ្ញុំកោ space អឺ C វាធំពេកដល់ចឹងទៅទូរស័ព្ទខ្ញុំវា space ទូចដាក់អត់អស់វីដេអូនេះគឺខ្ញុំគ្រោងធ្វើវែងដល់ចឹងទៅខ្ញុំខ្ជិលថតពីបេតុងឬក៏កាត់ចូលគ្នាទៅវិញទៅមកអីទៅខ្ញុំប្រើ laptop ហើយប្រើ laptop ក៏ស្រួលរៀបប្លង់ជាងថតទូរស័ព្ទដែរអញ្ចឹងកុំអោយខាត់ពេលយូរគឺវីដេអូថ្ងៃនេះគឺយើងមកមើលរឿង Spider-Man ទាំង10ដែលខ្ញុំប្រមូលមកពីចក្រវាឡផ្សេងផ្សេងគ្នាដូចជាចក្រវាឡ Remiverse ចក្រវាឡ The Amazing Verse ចក្រវាឡ Sony Universe ហើយនិងចក្រវាឡ MCU អូដូចជាមាន5និងហើយនិងចក្រវាឡ Animated Universe របស់ Sony ដែរគឺ Spider-Man Into the Spider-Verse ហើយទាំងអស់គឺមាន10រឿងដែលនៅក្នុងចក្រវាលដែលនៅគ្រប់ Spider-Verse ទាំងអស់គឺមាន Venom មានអីហ្នឹងហើយរឿងចិត្តចាញ់មានដូចជារឿងគេជាងគេប្រកាសណាស់គឺរឿង Spider-Man No Way Home យើងដែលផ្ទុះក៏ក្រើកមេឃជួយដីឋានទាំង3ផ្ទុះអស់លីងហើយហើយឆ្នាំក្រោយដូចជាខែ1យើងបានឃើញ Morbius ដែលជា Anti-Hero នៅក្នុងចក្រវាល Spidey របស់យើងដែរយើងបានឃើញនៅក្នុង Trailer មាន Vulture នៅក្នុងនឹងមានអូស្កាមានអីចឹងគឺយើងមានសង្ឃឹមច្រើនថា Morbius នឹងជួញ MCU យើងឆាប់ឆាប់នេះឆ្នាំក្រោយតដែលគឺ Spider-Man Into the Spider-Verse ចេញវគ្គ2គឺចំណងជើង Spider-Man Across the Spider-Verse ខ្ញុំបានមើល first look ហើយខ្ញុំបានធ្វើ reaction ក្នុងវីដេអូខ្ញុំដែលទើបចេញមកថ្ងៃមុនគឺវាល្អមើលខ្លាំង style គួរអីដែរគឺល្អដែរខ្ញុំរំពឹងខ្ពស់ពីរឿងហ្នឹងសង្ឃឹមថាវានឹងមិនខកចិត្តហើយវានឹងល្អដោយរឿងវគ្គ1អញ្ចឹងអញ្ចឹងកុំអោយខាត់ពេលយូរយើងមកឆែកថ្ងៃនេះគឺយើងមករៀបលំដាប់ថ្នាក់រឿងទាំង10ហ្នឹងគឺខ្ញុំធ្វើឲ្យប្លែកជាងមុនហើយជួយបញ្ចេញមតិផងថាបន្ទាប់ពីមើលវីដេអូនឹងហើយថាតើចូលចិត្តមើលរបៀបវីដេអូរៀបចំណាត់ថ្នាក់អញ្ចឹងនិយាយម្ដងទាំងអស់អញ្ចឹងឬក៏ចូលចិត្តមើលរបៀបដូចខ្ញុំធ្វើលំមុនដូចបញ្ចេញវីដេអូម្ដងមួយហើយឲ្យ rating review ម្ដងមួយឬក៏អមិនអាចបញ្ចេញមតិនៅខមមិនខាងក្រោមកុំអត់ខាត់ពេលយូរចូលមកដល់ចំណាត់ថ្នាក់លេខ10ដែលជារឿងដែលខ្ញុំគិតថាវាមិនអន់ទេតែគាត់ថាវាខ្សោយជាងគេបើប្រៀបធៀបជាមួយរឿង Spider-Man ផ្សេងៗគឺ The Amazing Spider-Man វគ្គ2ហេតុអីមកខ្ញុំថាអញ្ចឹងយើងចាប់ផ្ដើមដំបូងគេគឺទួចិត្តរកក់ទួចិត្តរកក់ច្រើនពេកយើងដឹងហើយថា The Amazing Spider-Man វគ្គ2ទួចិត្តរកក់3 Electro Green Goblin ហើយនឹង Rhino ចំណុចដែលអត់ល្អហ្នឹងគឺមានដូចជារៀបរាប់តួអង្គមួយមួយអត់បានល្អព្រោះដោយសារអីរឿងហ្នឹងដូចជា2ម៉ោង1ម៉ោងកន្លះឬដូចជា2ម៉ោងជាង2ម៉ោងកន្លះប៉ុន្តែនៅទីរៀបរាប់តួអង្គអត់ល្អហ្នឹងព្រោះដោយសារអីសាច់រឿងមានច្រើនមានសាច់រឿងស្នេហាផងណាមានសាច់រឿងហោពុកម្ដាយផងមានសាច់រឿងតួចិត្តក្រក់ហ្នឹង3ផ្សេងផ្សេងគ្នាដូចចឹង2ម៉ោងកន្លះឲ្យឲ្យគ្នាចិត្តចំណិតចំណិតធ្វើម៉េចឲ្យគ្នារៀបរាប់តួអង្គហ្នឹងប្រហែលប្រហែល1នាទីសាច់រឿងស្វែងរកអាកំបាំងម៉ែឪហ្នឹង1នាទីហើយសាច់រឿងស្នេហាហ្នឹង1ដល់ចឹងទៅដាក់វល់ចូលគ្នាមិនដឹងស្អីស្អីខ្លះទេហើយទូចរក្រក់ប្រៀបដូចជាតួកំដរឆាកចឹងវាថាចេញមកវាយ Spider-Man វាយចាញ់ហើយចប់មានប៉ុណ្ណឹងហើយយើងតសាច់រឿងយើងទៅមុខទៀតយើងផ្លេចចោលហើយទូចរក្រក់ហ្នឹងហើយទូចរក្រក់ទាំង3គឺអត់កើទាំង3ចាប់ដើមពី Electro Electro គាត់ណាឃើញវាថាខំអីគេធ្លាក់ចូលអាងហ្នឹងហើយអាថៃអកិសនីហ្នឹងខំខំហើយថ្មិញគេចំហមិញគេចំហហើយចូលចូលគ្នាខំហើយចូលចូលគ្នាដូចចឹងបាច់មានអ្នកគ្រីបថ្មិញបាច់មានអ្នកទៅគៀបថ្មិញនាំឈឺអីឲ្យអាថ
ត្រីនឹងខំទៅថ្មិញចូលគ្នាស្អាតហើយសំខាន់បាន super power ទៀតហើយ electro គឺជាតួអង្គដ៏ឆ្កួតមួយបាទ Jamie Foxx គឺជាវាថាតារាសម្ដែងមួយដែលល្បីដែល cool មួយដល់ពេលមកឲ្យមកដើរតួ electro ឆ្កួតសុតហ្មងយកអត់ដឹងបើតោះណាគេដែរអាចថា Sony ក៏បានព្រោះថាអី Sony គឺពីចង់ជិតបខំ director ជិតបខំឲ្យគេញាត់តួអង្គឬក៏ធ្វើអីដែលខ្លួនគាត់ចង់ហើយខ្ញុំទៅមុខទៀតគឺខ្ញុំនឹងអាចគឺមានសាច់រឿងតាក់ទងគ្នាហើយដែលតាក់ទងជាមួយ Sony ហើយនឹង director electro ហ្នឹងគឺខឹង Spider-Man ដោយសារ Spider-Man ហ្នឹងធ្វើស៊ីខ្លួនឯងដោយសារ Spider-Man ចេញមុខលើអេក្រង់ធំហើយនឹង Spider-Man ផ្លិចគាត់ថាគាត់ជាណាគេអញ្ចឹងទៅហើយក៏វាយគ្នាវាយអីអញ្ចឹងទៅដល់ចូលដល់តួចរកទី2គឺ Green Goblin Green Goblin ខឹង Spider-Man ដោយសារ Spider-Man នឹងអត់ព្រមឲ្យឈាមទៅឲ្យខ្លួនឯងហើយខឹង Spider-Man នឹងថាស្គាល់ថា Peter Parker នឹងស្គាល់ Spider-Man ដោយសារ Peter Parker នឹងថតរូប Spider-Man ហើយញាត់យល់លេខសាច់រឿងកន្លែងហ្នឹងអា Headfall មួយហ្នឹងគឺគេធ្លាប់បានប្រើនៅក្នុង Raimiverse Spider-Man 3វគ្គមុនហ្នឹងដែល Harry Osborn នឹង Peter Parker ឆ្លោះគ្នារឿងហ្នឹងដូចគ្នាឧទាហរណ៍ថាអ្នកកសែតគាត់ថតបានរូប Cristiano Ronaldoឬក៏ Lionel Messi អញ្ចឹងទៅហើយយើងទៅចាប់ចម្រិតគាត់យើងថាគាត់នឹងស្គាល់ Lionel Messi យើងគិតរឿងហ្នឹងវាគួរអស់សំណើចហើយវាគួរឲ្យឈួតឈូកបែបណាវាថាអូគាត់តែខ្ញុំថតរូបតារាល្បីខ្ញុំស្គាល់ម្នាក់ដឹងអញ្ចឹងហ្មងយត់យល់ឯនេះហើយហេតុអីបានជាគេយកសាច់រឿងបែបហ្នឹងយកមកធ្វើជារឿង Super Hero មួយទាំងមូលខ្ញុំអត់យល់ដែរបើហៀបហបឈុតភ្លឺភ្លឺបើខ្ញុំធ្វើវីដេអូនិយាយតែពីរឿងហ្នឹងយ៉ាងតិចក៏កន្លះម៉ោងដែរខ្ញុំនិយាយមែនតើ2ម៉ោងកន្លះគឺវាសម្បូរឈុតភ្លឺច្រើនពេកអាបើក្បាលដំបូងអា opening scene នោះមិន Spider-Man ដេញអា Rhino ហ្នឹងហើយអា Rhino ហ្នឹងវាបើកឡានបុកពេញតណ្ដឹងហើយ Spider-Man អត់ខ្វល់គោះកញ្ចក់និយាយក្ប្លែងមួយសិនខ្ញុំអត់យល់ហើយ Super Hero គេអញ្ចឹង Rhino នោះបុកឡានងប់រេលមនុស្សឡើងពេញហ្នឹងហើយប៉ូលីសដាក់តាមដេញឡើងចង់ឈ្កួតហើយទៅពេល Spider-Man រវល់និយាយក្ប្លែងខ្ញុំអត់យល់ទេដល់អញ្ចឹងទៅបាក់ដែរបើយើងនិយាយពីឈុតស្នេហាវិញខ្ញុំគិតថាគេធ្វើបានល្អជាមួយនឹងការបង្កើនភាពស្និទ្ធស្នាលរវាង Gwen Stacy និង Peter Parker ហ្នឹងតែគាត់ថាចំណុចដែលអត់ល្អគឺវាតប៉ែវាវល់ទៅវល់មកវាថាម្ដងស្រឡាញ់គ្នាម្ដងបែកគ្នាម្ដងស្រឡាញ់គ្នាម្ដងបែកគ្នាទៅវិញទៅមកទៅវិញទៅមកហើយបើយើងឥឡូវបើយើងដូរសាច់រឿងថាអូPeter Parker ហើយ Gwen Stacy ឥឡូវពងស្រឡាញ់គ្នាទៅពេលហើយ Peter Parker ហ្នឹងប៉ះមួយទួចរកហើយបានដឹងថាអូខ្លួនឯងកំពុងបកកគ្រោះថ្នាក់ដល់សងសាខ្លួនឯងហើយសុំ Gwen Stacy នឹងបែកគ្នាឬក៏បាច់បែកគ្នាក៏បានដែរឲ្យ Gwen Stacy នឹងងាប់ទាំងអត់អស់ចិត្តអីចឹងទៅវាថាអានឹងវាកំសត់ជាងដល់ពេលហើយអានេះដល់ស្រឡាញ់នេះម្ដងបែកគ្នាម្ដងស្រឡាញ់នេះម្ដងបែកគ្នាអានេះដូចស្នេហាអាយុក្មេង5ឆ្នាំឯណាហើយចំណុចល្អជាងគេនៅរឿងនោះគឺចម្រៀងប្រកបណាគឺចម្រៀងHans Zimmer គាត់ធ្វើបានល្អមែនតើជាមួយនឹងចម្រៀង The Amazing Spider-Man គឺគាត់អ្នកធ្វើបើអ្នកតាមដានរឿងភាគច្រើនគឺប្រកបជាស្គាល់ឈ្មោះហ្នឹងឯHans Zimmerហើយបើសិតសិន research មើលឈ្មោះHans Zimmerនោះចេញមកឈ្មោះចម្រៀងល្បីល្បីមានវាដូចជាInterstellar, Inception, Dunkirk, មាន The Dark Knight, មាន Lion King, មានអីគឺច្រើនមែនតើហើយចម្រៀងទាំងអស់នោះគឺព្រោះទាំងអស់ចូលមកដល់ចំណាត់ថ្នាក់លេខ9ចំណាត់ថ្នាក់លេខ9ខ្ញុំឲ្យទៅលើ Venom Venom វគ្គ1ចេញឆ្នាំ2018យើងចាប់ដើមពីសាច់រឿងសាច់រឿងគឺវាមិនទៅជាអស់នេះណាស់ណាគាត់យើងមកមើលហើយយើងមើលហើយយើងវាថា refresh គូក្បាលលេងយើងមើលហើយយើងមិនមែនចាំទុកក្នុងបេះដូងនាងស្រឡាញ់ហ្មងឯងវាចឹងគឺរឿងគេនោះគឺនិយាយពី Symbiote ធ្លាក់ពលិអាចផ្កាយមកហើយគឺ Symbiote ហ្នឹងធ្វើ
ធ្វើដំណើរពីខ្លួនមួយទៅខ្លួនមួយគឺស្រួលគឺងាយស្រួលខ្លាំងមែនតើហ្មងរឿងហ្នឹងគឺពឹងលើភាពចៃដន្យជ្រុលពាក្យថាអាស៊ីមយោនោះដូចវាចេះឬក៏វាចេះម៉ាក់ឬក៏វាចេះប្រមើលមើលដូចគ្រូទាយក៏មិនបានវាដើរទៅរកឆ្លងអីណាជិះយន្តហោះជិះអីណាមកឲ្យជួបតួចិត្តរកហោះអាវ៉េណឹមហ្នឹងជិះចុះឡើងចុះឡើងទៅធ្វើដំណើរពីខ្លួនមួយចុះឡើងចុះឡើងទៅទៅជួបអេឌីប្រ៉កអីចឹងទៅខ្ញុំអត់ដឹងថាអ្នកនិពន្ធគាត់គិតអីដល់អញ្ចឹងទៅឈុតកំ្លែងគេធ្វើបានល្អខ្ញុំសរសើរឈុតកំ្លែងខ្លះគឺកំ្លែងមែនតែអត់ណាវាខ្លះវាយ៉ាប់ដែរហើយតអ្នកតំណងអេឌីប្រ៉កជាមួយវ៉េណឹមគេធ្វើបានល្អវាថាពីអ្នកអង្គទៅស្គាល់គ្នាវ៉េណឹមហ្នឹងទៅស្គាល់មនុស្សហើយជួបជាមួយនឹងពេលថាសារពាងកាយដែលសំជាមួយនឹងខ្លួនថិតនៅហើយក៏មានតំណែងតំណងគ្នាអញ្ចឹងទៅវាល្អត្រង់ហ្នឹងរឿងហ្នឹងគឺពោលថាអីវ៉េណឹមដែលយើងឃើញនៅកាលពីប្រហែលដូចជា10ឆ្នាំពេលមុនចាញ់រឿងហ្នឹង10ឆ្នាំវ៉េណឹមអត់ចេះនិយាយហីឃើញរឿងឡើងដល់កហ្មងទោះជារក្រក់ដូចខ្ញុំនិយាយទោះជារក្រក់រ៉ាយអានគឺអត់បានការសន់ហ្មងគឺចេញមុខបានផ្លែតងាប់បាត់ហើយទោះជារក្រក់ហ្នឹងតាមពិតធំណាស់ដូចរបៀបដូចទោះជារក្រក់ធំមួយបោះអាចថតរបស់ Spider-Man នេះដែរអញ្ចឹងព្រោះថាវាស្ថិតនៅក្នុងពិភពតែមួយដែរនៅក្នុង comic ហើយ Venom សុកសុកនឹកឃើញចង់ជួយពិភពលោកដូចឯងដូចាពិភពលោកមានទីក្រុងមានពូភ្លើងស្អាតហើយនៅពិភពគាត់នៅលើមុនគឺអត់មានទីក្រុងអត់មានពូភ្លើងទេវាងឹតឆឹងដូចអញ្ចឹងទៅមកនេះវាភ្លឺវាស្អាតអញ្ចឹងទៅគាត់ចង់ជួយពិភពលោកតួផ្សេងផ្សេងគឺជាតួអង្គអត់ប្រយោជន៍គឺឲ្យចេញមុខច្រើនពេកគឺដូចជាសង្សាររបស់ Eddie Brock ដូចជាអីហ្នឹងហើយការបរិຫານខ្លួន Venom លើកដំបូងគេថាឡូគេថាគេធ្វើបានល្អវាគួរឲ្យខ្លាចមានមកដាំងយើងបានឃើញរូបរាង Venom ដល់ត្រឹមត្រូវមួយវាអត់ដូចអាប្រហែលរឿងអា Spider-Man បាក់3ទៀតទេខ្ញុំទាស់មួយទៀតគឺទាស់ត្រង់រឿង PG-13តួអង្គខំស៊ីក្បាលមនុស្សអីចឹងទៅហើយវាថាតួអង្គកាចណាវាត្រូវធ្វើសាច់រឿងកាចសាច់រឿងខ្មៅងឹតហើយទៅពេលយើងដឹងស្រាប់ហើយ Sony Marvel ធ្វើរឿងវាថាឲ្យក្មេងមើល PG-13កំ្លែងសើចហេហេហេអញ្ចឹងទៅក៏ធ្វើ PG-13អត់មានឈាមទេខំក្បាលអត់មានឈាមទេចុះម្ដងចំណាត់ថ្នាក់លេខ8ខ្ញុំគិតថា Spider-Man វគ្គ3ចេញឆ្នាំ2007បញ្ហាគឺវាចាប់ផ្ដើមទៀតហើយចាប់ផ្ដើមពីតួចិត្តរកច្រើនពេក3នាក់ដូចគ្នាគឺវារឿងនឹងវាច្រំដែរហ្មងអារឿងនេះចេញ2007អារឿងក្រោយចេញ2014តួចិត្តរក3ដូចគ្នាមើលអត់ការដូចគ្នាតួចិត្តរកច្រើនតួអង្គកាន់តែច្រើនអ្នកនិពន្ធពិបាកក្នុងការសរសេរក្នុងការរៀបចំសាច់រឿងឲ្យតួមួយមួយចេញមុខមកបានមិនបានផលអីខ្លះអញ្ចឹងគឺក្នុងរឿងនេះរៀបរាប់បានល្អឯងជាពិសេស Venom ចេញមុខបានបន្តិចហើយអត់មានអត់ដឹងធ្វើអីញ័រដឹងថាគោម្ដង Venom ជាអីឲ្យប្រកាសទៅគឺជាសัตว์អីមួយឬក៏មិនគឺយើអត់យល់ទេដូចឥឡូវយើងបកទៅយកអាបញ្ហាដែលខ្ញុំធ្លាប់ mention កាលពីដើមវីដេអូហ្នឹងគឺ Sony ព្យាយាមបង្ខំអ្នកនិពន្ធឲ្យញាត់តួអង្គចូលSam Raimi ដំបូងគាត់ចង់ធ្វើតែ Harry Osborn ហើយនិង Sandman ឲ្យតួចរុកដល់ទៅ Sony គាត់នឹកឃើញអីគាត់ទៅយក Venom មកញាត់ចូលក្នុងរឿងដែរបខំឲ្យ Director ញាត់ដូចចឹង Director ញាត់តាមហ្នឹងទៅញាត់ចូលមកចូលអាហ្នឹងគឺជារឿងរបស់ Sony The Amazing Spider-Man វគ្គ2ហ្នឹងក៏ចឹងដែរគឺ Sony ព្យាយាមញាត់តួចរុកគាត់ញាត់ចូលកាន់តែច្រើនកាន់ល្អឲ្យតែសំខាន់ចេញមកគឺផលិតផលចុងក្រោយគឺវាចាប់Harry Osborn បាត់បង់ការចងចាំគឺជាសាច់រឿងដ៏ភ្លាវមួយក្នុង Spider-Man វគ្គ3ចេញមុខតួមកបាន10នាទីវាយគ្នាឡើងល្អមើលខ្ញុំនិយាយមែនវាយគ្នាល្អមើលវាយគ្នាលើអាកាសបែកឈាមបាញ់សណ្ដាញ់ឯលើអាកាសហោះលើវេហាឯណាទៅពេលហីត្រូវក្បាលបាត់បង់ការចងចាំឯណាអត់យល់ទេហើយតួឆ្លរក្រក់ធំណា Harry Osborn បើសិនតែយើងរៀបចំឲ្យបានធំជាងនោះឲ្យបានខ្លាំងជាងហ្នឹងវាល្អ Spider-Man វគ្គនេះវាថាចម្លែកដើររួមបែកស្លុយ
ហើយវាខុសពីពីរវគ្គមុនឆ្ងាយទៅថើបអ្នកផ្សេងមកសងសារលន់ឯងញាត់យល់នេះហើយកាលហ្នឹងអត់ទាន់បើថាបើថោថាអោបើបានឈុតខ្មៅ Venom ចឹងទៅថាអា Venom ចូលខ្លួនធ្វើឲ្យបែកអារម្មណ៍បែកសតិពេលអានេះអត់ទាន់អា Venom អត់ទាន់ចូលខ្លួនទៅថើបអ្នកផ្សេងមកសងសារលន់ឯងឈុតភ្លឺភ្លឺច្រើនដូចទី1គឺអ្នកមរើ Harry Osborn ហ្នឹងដើរមកប្រាប់ការពិតថាអោតាមពិត Spider-Man អត់បានស្លាប់ទៅពុកនេះក្មួយឯងទេអ៊ំចាំប្រហែលជា20 30ឆ្នាំបានប្រាប់ដោយសារអីអ៊ំចង់ឃើញក្មួយឯងវាយគ្នាមួយមិត្តភក្តិមួយឯងសែនមែនសែនមែនប្រាប់ការពិតដែរគេវាយគ្នាតចិត្តងប់ទៅបានប្រាប់ logic នៅក្នុងរឿង super hero គឺចឹងគឺដូច Batman v Superman អីចឹងគឺតវាយគ្នាអីចឹងទៅយកអត់គេព្រមនិយាយគ្នាគេវាយគ្នាសិនសំខាន់គេ super hero គេវាយគ្នាសិនហើយឈុតភ្លាវទី3នេះគឺឈុតដែលភ្លាវប្រចាំរឿងហ្នឹងហ្មងគឺខ្ញុំចាំច្បាស់គឺ Eddie Brock កាន់កាមេរ៉ាថតសងសាខ្លួនឯងដែលរៀបធ្លាក់ពលាគាមកតែធ្លាក់មកងាប់ហីទៅពេលហើយទៅចិត្តឪពុករបស់ Gwen Stacy នឹងប្រាប់ថាខ្ញុំឈ្មោះ Eddie Brock ហើយខ្ញុំពងដេតកូននេះឯងហើយអត់យល់ហើយឈុតនឹងវាថាមើលមកឡើងភ្លាវមកជាយើងអត់យល់ថាឈុតនឹងគេដាក់មកត្រូវអី introduction របស់ Eddie Brock វាឡើងភ្លាវមែនតើហើយវាធ្វើមកអត់បានល្អដូចនិយាយមុននឹងជឺគឺ Venom កាត់តយ៉ាប់ដូចកស៊ូបន្តិចអីបន្តិចហើយតួអង្គហ្នឹងក៏ចាប់ដកក្បត់ចោលក៏បានអត់ចេះញ៉ៃបើមានតា Harry Osborn និង Sandman ស្អីរឿងឯងល្អជាងនេះចំណាក់ថ្នាក់ទី7ខ្ញុំឲ្យទៅលើ The Amazing Spider-Man វគ្គ1វគ្គ1ល្អមើលជាងវគ្គ2ឆ្ងាយតួចរក្រក់ Lizard ខ្ញុំអត់ដឹងថាគាត់គិតអីទេសុកសុកចង់ឲ្យមនុស្សមកទីក្រុងខ្លាចជាប្រគួយដែរអុយគាត់ណាគិតក៏ខ្លាចហើយឈុតភ្លាវគឺមានដូចជាអាឈុត Uncle Ben ងាប់ហ្នឹងគឺមើលខ្ញុំសម្រាយអាឈុតនឹងសតមកបញ្ហាកើតឡើងពីPeter Parker នឹងអត់មានទំនួលខុសត្រូវទៅយកមីងខ្លួនឯងចេញពីកន្លែងធ្វើការមកផ្ទះអារឹងអត់អីណាគេនិយាយពី great power come great responsibility អីណានៃចឹងទៅមិនគាត់និយាយ clear នឹងយកហ្មងតែគាត់ថា clear នឹងវាតាក់ទងគ្នាវាមានន័យដូចគ្នានឹង Peter Parker នឹងគាត់ទៅទិញទៅដោះគោហើយក៏ខ្វះដូចប្រហែល2សេនគាត់ខឹងម្ចាស់នឹងហើយបានមានអាមួយទៀតអាចោនឹងវាទៅលួចលុយអាម្ចាស់ហាងនឹងហើយម្ចាស់ហាងនឹងពឹងឲ្យ Peter Parker នឹងជួយបន្តែ Peter Parker នឹងអត់ជួយតែសំខាន់ពីរនាក់នឹងយើងអត់ដឹងថាកាន់ជើងណាគេ Peter Parker ក្នុងរឿងនឹងក៏រៀងបែកស្លុយក៏រៀងឌឺឌឺដែរតែអញ្ចឹងទៅមិនថាដូច Peter Parker នោះ slot វាថាយើងអាចគួរអាណិត Peter Parker នឹងទេហើយម្ចាស់ហាងនឹងក៏ចរិតបែកស្លុយទៀតដល់ចឹងទៅយើងមិនដឹងកាន់ជើងណាគេទេហោចោហត់ចោហត់ទៅចំប៉ះអានកលបែនធ្លាក់កភ្លើងមកហើយយើងដឹងស្រាប់ថានៅក្នុងប្រទេសអាមេរិកកភ្លើងគឺស្របច្បាប់គឺមានខ្ញុំនិយាយថាមានណាតិចទៅយកគិតអីប្រេប្រាទៅមានកភ្លើងគឺអត់អីទេសំខាន់ប្រើក្នុងពេលវេលាមួយកលតសៈណាដែលត្រឹមត្រូវគឺមិនមែនមានកភ្លើងមិនមែនជាមានកភ្លើងមានចែកបាញ់ទេហ្នឹងវាចឹងប៉ុន្តែមានកភ្លើងអត់អីទេវាថាចោលនឹងធ្លាក់កភ្លើងហើយចោលនឹងអត់ទាំងមានយកកភ្លើងនឹងបាញ់អាហ្នឹងអានខោបែនស្ទុះទៅចាប់កភ្លើងនឹងវាចោលហើយដល់ពេលចោលបាញ់ងាប់ហើយឥឡូវយើងសួរថាយើងបន្ទោសចោលបានអត់យើងបន្ទោសចោលបានអត់ហើយដល់អញ្ចឹងទៅឈុតមួយនោះគឺវាភ្លាវវាភ្លាវឥឡូវយើងចូលមកដល់ឈុតមួយទៀតគឺកវែនហើយនឹងភីធើឆ្លាញ់គ្នាលឿនពេកវាថាចេញមុខ3ដងបើខ្ញុំហាប់ទៅចេញមុខ3ដងហើយញ៉ៃគ្នាបានប្រហែល3វងឃ្លាឆ្លាញ់គ្នាបាត់ហើយនឹងអាឈុតមួយទៀត Spider-Man អូតថាមពលនៅមុខ
សិស្សសាលាអ៊ុតថាំពុលខ្លួនឯងមុខសិស្សសាលាលេងបាល់បោះឌឺអា flash នោះឯណាណៃបែកអាកញ្ចក់បាល់បោះហ្នឹងហើយឈុតហ្នឹងគឺជាឈុតមួយដែលយ៉ាប់ដែរព្រោះថាអី Spider-Man វាថាគួរណាតែលាក់ identity របស់ខ្លួនលាក់ power របស់ខ្លួនអញ្ចឹងបែរជាចូល super hero ហ្នឹងទៅអួតទៅឌឺឯណាអញ្ចឹងឆ្កយអញ្ចឹងទៅដល់អញ្ចឹងហើយបានធ្វើឲ្យ The Amazing Spider-Man ទាំងពីរវគ្គហ្នឹងគឺវាប្លែកជាងគេវាប្លែកទៅរហូតផ្លូវមួយដែលយ៉ាប់ Spider-Man ទាំងពីររឿងហ្នឹងគឺធ្វើចរិតរឿងអឺអឺឌឺឌឺជាជំរើសដ៏ខុសរបស់អ្នកនិពន្ធញោមយល់ថាគាត់គិតអីបើថាធ្វើឲ្យកំ plaign ឲ្យកំ plaign ថាធ្វើឲ្យគួរឲ្យស្រឡាញ់វាថាខ្ជូតអីចឹងទៅតាក់ចិត្ត fan ស្រីស្រីអញ្ចឹងទៅអានេះធ្វើវាឌឺឌឺធ្វើចេញមកឡើងដូចជើងកាងតិចអីតិចហើយ Spider-Man ធ្វើចរិតអញ្ចឹងអាណាគេទៅស្រឡាញ់គេមានឈុតចេញមុខម៉ែឲ្យ Spider-Man មកបានផ្លែតឥឡូវខ្ញុំសួរថាចង់មើលទៀតអត់បើចង់មើលទៀតសូមតាមដានទស្សនាវគ្គ2ដល់ពេលអ្នកមើលសួរវិញថាខ្ញុំមានដែរខ្វល់វិញម៉ែអឺ Spider-Man អត់ឥឡូវយើងទៅអង្គុយអានខមិកឬក៏យើងទៅមើលរឿងចាស់ចាស់ឬក៏អីក៏ដោយគឺគេអាចដែរលើកយកម៉ែអឺ Spider-Man យកមកនិយាយខ្ញុំទំឃើញរឿងនោះមួយយកម៉ែអឺ Spider-Man មកនិយាយដែរជាជំរើសខុសមួយទៀតម៉ែអឺ Spider-Man អត់មានតាក់ទង Spider-Man ហ្នឹងហើយអឺ Spider-Man ហ្នឹងអឺជាអ្នកធ្វើឲ្យ Peter Parker คล้ายជា Spider-Man យកមកអញ្ចឹងមកនេះថាអ្នកផ្សេងទោះបីជាត្រូវពីងពីងនឹងខំឬក៏យកឈាមរបស់ Peter Parker នឹងយកទៅចាក់ឬក៏មិនក៏ដោយក៏អត់អាចคล้ายជា Spider-Man បានដែរដល់អញ្ចឹងឡើងឆ្កយវាថា Spider-Man នឹងគឺវាជាភាពចៃដន្យមួយអ្នកណាក៏អាចទទួលថាម្ពុលនឹងបានដែរវាស៊ីសងទៅលើមែនធម្មភីតាផាខឺឯងអញ្ចឹងមែននៅក្នុងសភៅខមិកគេមាន Spider-Man ផ្សេងផ្សេងគ្នាដូចជា Miles Morales ដូចជា Gwen Stacy ដូចជាអីអញ្ចឹងទៅហើយមែនតែ Peter Parker ជា Spider-Man ណាអាចថាហ្នឹងចក្រវាលនឹងថ្មីគេអាចចង់មានរសជាតិថ្មីអញ្ចឹងទៅអាចថាដោយសារអ្នកនិពន្ធក៏ចង់បានឯថ្មីខុសពីគេអញ្ចឹងទៅខាង Spider-Man នៅក្នុងនេះគឺលយត្រង់ភ្នែកភ្នែកទីធ្វើលយប៉ុន្តែញោមចូលចិត្តអារបៀបធ្វើឈុតហឹបសាច់ spandex ហើយឃើញអាកាឡាដូចពកពកអុចអុចឃើញឡាក្រក់មើលឲ្យឈុត Spider-Man ឡើងរឹបហើយពាក់ទៅមើលដូចមិនអញ្ចឹងប៉ុន្តែ Spider-Man នៅក្នុងនេះគឺបាញ់សណាញ់លយជាងគេអាចថាជា Spider-Man ដែលបាញ់សណាញ់លយជាងគេជាពិសេសសលេងហើយនឹងអាបាញ់ចាញ់សណាញ់មកក៏លយដែរហើយខ្ញុំក៏ថាឈុត Spider-Man ឈាមជើងហើយខំប្រឹងទៅប្រឈប់ Lizard គឺជាឈុតមួយដែលល្អប្រចាំរឿងហ្នឹងឈុតល្អជាងគេព្រោះដោយសារគេបង្ហាញពី Spider-Man คล้ายខ្លួនពីពួកអាឈួតឈួតបែកស្លុយហ្នឹងคล้ายទៅជា Super Hero ជួយសង្គ្រោះអពពលោកទោះបីជាខ្លួនឯងពងរបួសជាយាមពាក់លីជាយាមអីចឹងទៅចំណុចចំណាត់ថ្នាក់ទី6អូនិយាយស្អកកនេះចំណាត់ថ្នាក់ទី6គឺ Venom Let There Be Carnage រឿងនេះទំចាញ់ហើយការរំពឹងរបស់ខ្ញុំចំពោះរឿងនេះគឺខ្ពស់ប៉ុន្តែវាធ្លាក់ដុនដាបដូចទំនាញដីចឹងថាគឺហក់ឡើងទៅលើការរំពឹងកាន់តែខ្ពស់ធ្លាក់វិញផ្ដឹបមកដល់ដីអឺសាច់រឿងក្រន់ជាងវគ្គ1មានហេតផលជាងវគ្គ1កំ plain ជាងវគ្គ1អឺតំណាក់តំដង AD ហើយនឹង Venom កំ plain យើងបានឃើញច្រើនជាងវគ្គ1ប៉ុន្តែតួអង្គអត់ប្រយោជន៍ដដែលតួអង្គអត់ប្រយោជន៍គេឲ្យ screen time ច្រើនដដែលហើយតួអង្គខ្លះតួអង្គសំខាន់ដែរតែក៏អត់ប្រយោជន៍ដែរតួអង្គបកែស្រែកយីប៉ៈសងសារបស់ខានអឺសងសារបស់អឺ Cletus Cassidy ហ្នឹងឲ្យបានការអីទេមករឿងនឹងបានសារចលាចលាមានបានកាយទេហើយ Carnage on មាសែន on មើលមករឿងនឹង Carnage អត់មានធ្វើអីចេញហ្នឹងបើថា Riot ទៅស្លាប់អីណាក់ព
ពួកអ្នកធ្វើការហ្នឹងហើយបានបញ្ចេញថាអំពើលេខខ្លាំងខាដេកនៅក្នុងនេះអឺចេញអាកន្លែងហក់ហែកគុកហ្នឹងគឺហ្នឹងល្អមើលតែកន្លែងហ្នឹងខាដេកគេមិនអត់មានធ្វើអីចេញទេចំណុចខ្សោយមួយទៀតគឺ Reddit PG13 ទៀតខ្ញុំអត់យល់ទេត្បូងគឺរំពឹងថាអូចេញមក trailer សាហាវអញ្ចឹងប្រហែល Reddit អណាមានណា Sony គេតែប៉ុណ្ណឹងគេវាទម្លាប់របស់គេគេយករឿងមកធ្វើ PG13វាអត់មានអីគួរឲ្យភ្ញាក់ផ្អើលទៀតទេហើយឈុតវៃនេះតដែលដូចវាមុនអមេច្រើនហ្នឹងខាណេកវៃវិញនំថាអាចថាគ្រាន់ជាវាមុនបន្តិចចុះចំណាត់ថ្នាក់ទី5គឺបានទៅលើ Spider-Man Homecoming យើងចូលមកដល់ចក្រវាឡ MCU យើងម្ដងយើងមិញយើងមាន The Amazing Verse Raimi Verse ហើយនិង Sony Universe ឥឡូវយើងចូលមកដល់ MCU យើងចំណាត់ថ្នាក់ទី5ខ្ញុំឲ្យលើ Homecomingទោះជាក្រកបញ្យលបានល្អគេគាត់បើក្បាលភ្លាមគេបញ្យលគោបំណងគេបញ្យលពីហេតផលបានទួនឹងខ្លាចជាទួចរកយកមកសាច់រឿងល្អមកគួរ Spider-Man Tom Holland ដូចវាពូនក្មេងវាថាដូច teenager ហើយខ្ញុំគិតថា Tom Holland បើគិតទៅលើតើធំអាយុឯណាគិតធំវ័យមើលមុខទៅឯណាគឺខ្ញុំអត់ញាក់ចង់ប្រៀបធៀបវា Spider-Man 3អ្នកហ្នឹងព្រោះដោយសារអីសាច់រឿងផ្សេងគ្នាអ្នកនិពន្ធផ្សេងគ្នាស្ថិតនៅក្នុងចក្រវាឡផ្សេងគ្នាមានរឿងត្រូវដោះស្រាយផ្សេងគ្នាដូច្នេះខ្ញុំអត់ចង់យកការសម្ដែងរបស់គាត់របស់តារាសម្ដែងទាំងដរមានទេពកោសលទាំង3អ្នកខ្ញុំប្រៀបធៀបគ្នាខ្ញុំគាត់និយាយថា Tom Holland គឺមុខប៉ុណ្ណឹងក្មេងគឺសម្ដែងតួអាយុ5 10ឆ្នាំបានបើទោះបីជាឥឡូវគាត់ដូចជាអាយុបានទេនេះ23ឯងដូចជា23ប៉ុន្តែពេល Homecoming ហ្នឹងគឺគាត់សម្ដែងដូចជាអាយុ20ដូច្នេះខុសគ្នា5ឆ្នាំអាចប្រដំផ្សងបានហើយខ្ញុំជួចចិត្តខ្លាំងណាស់គេធ្វើបានល្អធ្វើបានសមហើយគេបង្ហាញឈុតឲ្យ Spider-Man ជ្រើសរើសរវាងផលប្រយោជន៍ខ្លួនឯងនិងជួយមនុស្សវាថាជ្រើសរវាងស្នេហាមិត្តភ័ក្តិឯហ្នឹងជាមួយនឹងការជួយមនុស្សជួយអីចឹងទៅអាហ្នឹងវាមើល Spider-Man ធម្មតាវាយើងឃើញឈុតចឹងចឹងវាច្រើនមកហើយតែគ្រាន់តែគេយកអាឈុតមួយហ្នឹងបំលែងទៅជាស៊ីនខុសខុសគ្នាយើងបានឃើញរបៀបដំណើររឿងខុសខុសគ្នាអញ្ចឹងទៅឈុត Spider-Man ថ្មីឡយឈុត Tom Holland គឺមានច្រើនមែនតែក្នុងវគ្គហ្នឹងដូចមានតែមាន1 2អត់ច្បាស់ដែរភ្លេចហើយគេបង្ហាញឈុត Peter អត់កៅ Spider-Man ក៏អាចខ្លាច Spider-Man បានដែរក៏ជាឈុតល្អមួយដែរចុះមកដល់ចំណាត់ថ្នាក់លេខ4គឺ Spider-Man វគ្គ1ឆ្នាំ2002ដែលជា Spider-Man ចាប់ផ្ដើមនៅចក្រវាឡ Spider-Man ទាំងអស់ហើយជា Pioneer Inspire ដល់ Spider-Man ជំនាន់ក្រោយដូចជា Andrew Garfield ហើយនិង Tom Holland ហ្នឹងប៉ុន្តែខ្ញុំគិតថាគឺជាវាគឺជារឿង Superhero មួយដែលកាត់តចម្លែកខ្លាំងមានជឿតោះណាគប់ក្បាច់ចេញគ្រងឆ្អឹងអាកន្លែង Green Goblin នោះហើយឡើងមក Superhero ចេញគ្រងឆ្អឹងទៀតហើយបើឈុតភ្លាវវិញគឺមានច្រើនដូចគ្នាបន្តថាមានដូច MJ ណាអត់ស្គាល់ Spider-Man នឹងជាណាគេទាំងដែល Spider-Man នឹងស្គាល់ឈ្មោះខ្លួនឯងហើយ Spider-Man ភ្ញាក់ផ្អើលពេលដឹងថា Green Goblin នឹងស្គាល់ខ្លួនឯងថាជា Peter Parker ទាំងដែល Norman Osborn ធ្វើចរិតចម្លែកចម្លែកនៅមុខខ្លួនឯងហើយវានឹងមានច្រើនទៀតហើយខ្ញុំធ្លាប់និយាយអាឈុតភ្លាវភ្លាវទាំងអស់ហ្នឹងនៅក្នុងរឿងដាច់ដលែកវីដេអូដាច់ដលែកហើយចឹងអត់ចង់និយាយម្ដងទៀតទេទូចរកក់បើនិយាយទូចរកក់គាត់ចង់បានអីគាត់ចង់បានសងសឹកឬក៏មិនអត់ច្បាស់ដែរហើយមិនបានទៅរឿង Spider-Man វិញហើយខ្ញុំឆ្ងល់ថាណាគេអ្នក design ម៉ាស់ទូចរកក់ហ្នឹងបើមើលមកតុក្កតាសុទ្ធហ្មងមើលមករបៀបដូច Power Ranger ទីដូចអាតុក្កតាគេពាក់ក្មេងទិញពាក់តាមផ្លូវហ្មង With great power comes great responsibility Spider-Man ហ៊ានពីកំហុសខ្លួនឯង
ប្រហែលថាខ្លួនឯងស័កសមនឹងធម៌ពលអស្ចារហ្នឹងអឺដំណើររឿងគេធ្វើបានល្អសាច់រឿងធ្វើបានល្អអឺឈុតវាយគ្នាចុងក្រោយវាយគ្នាញាក់សាច់បែករហែកកៅអៅបែកឈាមផ្ទុះអាចថាជា Spider-Man ដ៏សាហាវមួយគឺជារឿង Spider-Man សាហាវមួយក្នុងចំណោម Spider-Man ទាំងអស់ក៏ថាបានដែរតួរើសមកក្នុងសម្ដែងគឺមុខកាចាស់អត់សមជាមួយរ៉ូលសោះសាលា Peter Parker អាចថាក្មេងជាងគេក្នុងហ្នឹងអឺ Tobey Maguire ខែពេលហ្នឹងគឺអត់សមមុខឡើងកាចាស់កាចាស់ហើយ Spider-Man នឹង Green Goblin សម្ដែងសមជាមួយរ៉ូលខ្លួនឯងចំណាត់ថ្នាក់លេខ3គឺបានទៅលើ Spider-Man Far From Home គេបកកែរណាក់សាច់រឿងឲ្យ Spider-Man ត្រូវជួយមនុស្សស្របពេលដំណើរកំសាន្តហ្នឹងគេបកកែបោក audience គេដាក់ក្នុង trailer គេដាក់នៅគេកាត់ត trailer អញ្ចឹងទៅគេបោកយើងប៉ុន្តែសំខាន់តួអង្គ Mysterio ហ្នឹងគេ fan picture ស្គាល់តែបើតាមខ្ញុំនិយាយតាមត្រង់ទៅខ្ញុំស្គាល់ Mysterio ណាគេគេបង្ហាញថា Mysterio គឺជាតួចិត្តល្អនៅក្នុងរឿងអឺនក្នុង trailer ខ្ញុំជឿចាញ់បោកអើព្រោះសញ្ញាដែលអាន comic ដល់ចឹងខ្ញុំអត់ដឹងទេប៉ុន្តែមានអាគេដែលនឹកឃើញថា Mysterio ហ្នឹងប្រើ drone ហើយមានតាក់តោមីតូនីស្តាកអីអត់មានទេអឺដូចចឹងគេថាគេធ្វើបានល្អដែរទូចិត្តក្រក់សម្ដែងបានល្អតែអត់ថាការណែនាំទូចិត្តក្រក់ហ្នឹងវាពឹងលើការនិយាយសុតសាតពេកហ៎ខ្ញុំខ្លាចទូចិត្តក្រក់ដោយសារចេះ back story និយាយសុតអត់មានបញ្ហាដំណើររឿងអីបន្តិចអីមកអត់អឺឈុត comply ក្នុងរឿងហ្នឹងមានច្រើនតួនីមួយនីមួយសម្ដែងសមដូចសិស្សសាលាសំខាន់តួដែលគេរើសយកមកហ្នឹងវាអាយុវាក្មេងមើលមុខទៀងសមដូចយើងជឿថាសិស្សសាលាហ្នឹងហើយយើងជឿមែនដោយអា Spider-Man Tobey Maguire ហ្នឹងគឺតួមុខកាចាចោហើយហើយបើឈុតវាយគ្នាលោយជាង Homecoming ហើយជាពិសេសប្រើ Spider Sense គឺ Spider-Man ក្នុង Homecoming ដូចអត់មានប្រើ Spider Sense តែសំខាន់នៅក្នុងនេះប្រើ Spider Sense ហើយគឺគេធ្វើបានល្អជាមួយនឹងការបញ្ចប់រឿង Far From Home ហ្នឹងចំណាត់ថ្នាក់លេខ2គឺបានទៅលើ Spider-Man វគ្គ2អឺ Spider-Man ក្នុងនេះគឺទក់សាច់ហ្មងវាថាបាត់បង់ការងារបាត់បង់ស្នេហាបាត់បង់មិត្តភ័ក្តិការរៀនធ្លាក់ចុះដូចអីសារខ្លាចជា Spider-Man អឺនេះអាចថាជារឿង Spider-Man កំសត់បំផុតខ្ញុំមើលទៅឡើងចោលអារម្មណ៍ហ្មងជាពិសេសឈុតស្នេហាម្ដងវាថា Peter Parker នឹងចង់ទៅស្រឡាញ់ MJ ប៉ុន្តែស្រឡាញ់អត់បានទេពេលដែលហឺស្រឡាញ់ MJ ឃើញចោលប្លន់មនុស្សតាមផ្លូវអាចទៅជួយបានដោយសារអីខ្លាចចូលខ្លួនធ្វើ Spider-Man បាត់បង់ស្នេហាចាប់យកស្នេហាបាត់បង់ responsibility ត្រូវជួយមនុស្សហើយយើងបានយល់ជ្រាលជ្រៅពីជីវិត Spider-Man មានថាជីវិត Spider-Man រងថ្ងៃគាត់ជួបអីខ្លះគេទាឈ្នួលទៀះបាត់បង់ការងារគាត់ដើររកការងារធ្វើគាត់ទៅជួបមិត្តភ័ក្តិគាត់លែងចង់និយាយរកគាត់អីចឹងទៅគឺយើងបានឃើញច្រើនពីជីវិតរបស់ Spider-Man ហើយប៉ុន្តែគាត់និយាយថាតួចិត្តក្រក់ Doctor Octopus គឺមិនមែនជាត្រូវរបស់ Spider-Man ហ្នឹងដល់អញ្ចឹងវាយគ្នាក៏វាមិនសូវជាអីណាស់ណាព្រោះហ្នឹងគឺយកពេល set up Harry Osborn ទៅវគ្គក្រោយច្រើនការចាប់ចម្រិតដដែលពេកវាថាប្រើទាំង3វគ្គហ្នឹងហ្មងអាការអាកម្រិតឯថាចាប់ចម្រិត MJ ចាប់ចម្រិតអាន May យកមកគម្រាម Spider-Man ហ្នឹងអាហ្នឹងគឺវាតដែលពេកវាតដែលសពសាទហើយឈុតវាយគ្នាគិតថារឿងនេះគឺជារឿង Spider-Man ដែលមានឈុតវាយគ្នាជាល្អជាងគេបងអស់ប្រចាំ trilogy អាចថាល្អជាងគេបងអស់ប្រចាំ Spider-Man ផងវាស្អីរឿងនេះថតឆ្នាំ2004បើសិនជាឲ្យ Sam Raimi ក៏ដឹកនាំរឿងហ្នឹងនៅក្នុងឆ្នាំ2021នោះឥឡូវជាមួយនឹងការកាត់តឥឡូវហើយឈុតតដែលជាពិសេសអាឈុត
អឺទប់រភ្លើងឈុតវាយគ្នាមួយដកអុកមានស្រោមចូលភ្នែកវាយគ្នាតាមអាគីហ្នឹងបើសិនជាថតឥឡូវគឺល្អជាងមុនទៀតហើយកាត់តនៅក្នុងរឿងហ្នឹងគឺធ្វើបានល្អច្រើនជាងមុនបច្ចេកទេសថតការកាត់តការចាប់ប្លង់គឺធ្វើបានល្អចូលមកដល់ចំណាត់ថ្នាក់លេខ1គឺប្រកាសណាគឺ Spider-Man Into the Spider-Verse ចេញឆ្នាំ2018រឿងនេះគឺជារឲង animation ទី1ដែលធ្វើឲ្យខ្ញុំចូលអារម្មណ៍ជាមួយតួអង្គហ្នឹងខ្ញុំចូលចិត្តរឿង animation ហ្នឹងព្រោះស្អីខ្ញុំមនុស្សក្បាលកាចាស់ខ្ញុំអត់ដែរចូលចិត្តមើលរឿង animation ខ្ញុំចូលចិត្តមើលរឿងមនុស្សវារស់រវើកជាងវាអីជាងវាមើលទៅវាពិតជាងប៉ុន្តែរឿងនេះគឺជារឿង animation ដែលធ្វើឲ្យខ្ញុំចាប់ផ្ដើមមើលរឿង animation ផ្សេងផ្សេងដែលធ្វើឲ្យខ្ញុំចាប់ផ្ដើមចូលចិត្តរឿង animation ការគូសក្នុងនេះគឺដូចបេះចេញពីសៀវភៅ comic អញ្ចឹងដូចបេះចេញមកអញ្ចឹងគឺវាដូចហ្មងឈុតមួយមួយគឺវាថាដូចអ្នកនិពន្ធហែកសៀវភៅចូលមកបិទក្នុងរឿងហ្នឹងគឺវាដូចពេកគឺវាល្អខ្លាំងការគូសមានភាពច្នៃប្រឌិតជាពិសេស action គេធ្វើបានល្អវាថាលូតរូបផ្សេងផ្សេងលូត filter លូតអក្សរលូតអីមកចាគេដាក់ effect ដាក់អីចឹងទៅហើយរឿងហ្នឹងគឺល្អមើលខ្លាំងសាច់រឿងវាប្លែកគួរចាប់អារម្មណ៍និយាយពី Spider-Man ធ្លាយមកពីចក្រវាលផ្សេងផ្សេងភាសាអីភាសាទូចរក្រក់គឺធ្វើបានល្អទូចរក្រក់ Kingpin គេមានគោម្ដងច្បាស់លាស់គាត់បើក portal នឹងភាសាចង់យកប្រពន្ធកូនមកហើយក៏ធ្លាយ Spider-Man មកវាយគ្នាអញ្ចឹងទៅអាហ្នឹងគឺភាសារឿងផ្ទះកលាគ្នាតែសេមកបានល្អហើយតួអង្គមួយមួយរៀបរាប់បានល្អហើយបើនិយាយទូចរក្រក់វិញគឺមិនមែនជាបញ្ហាទេទូចរក្រក់មានច្រើនប៉ុន្តែគេសេបានល្អតែអនាឈុតកំ plaign ពេលខ្លះដាក់ជាប់គ្នាមួយឈុតកំសត់អញ្ចឹងទៅអាយើងកំសត់បន្តិចយើងត្រូវកំ plaign វិញបន្ទាប់មកយើងត្រូវសើចហើយបើយើងកំសត់វិញបន្តិចវារៀងបាក់ថងហ្នឹងគាត់ថាដាក់លាយឡំគ្នាបន្តិចអញ្ចឹងទៅហើយនឹងតួ Spidey ខ្លះយើងអត់សូវយល់ពីជីវិតគាត់បានច្រើនយកសឹកបានឃើញវាពឹងទៅលើការនិយាយបកស្រាយសត់សាតហ្មងណាដូច Spidey ជាពិសេស Spidey ដែលចូលមកចាក់ក្បាល3ចុងក្រោយអ Spider-Man សខ្មៅ Spider-Man តុក្កតានិង Spider-Man មកពីអនាគតកាលជិះមនុស្សយន្តនេះហ្នឹងគឺយើងអត់សូវបានដឹងយល់ដឹងពីគាត់បានច្រើននៅក្នុងចក្រវាលគាត់ផ្ទាល់ខ្លួននេះឈុតចូលអារម្មណ៍ដូចនិយាយអញ្ចឹងគឺធ្វើបានល្អដោយសារគេ develop story មកបានល្អហើយឈុតល្អជាងគេគឺប្រកបណាស់គឺជាឈុត Man Morales ហ៊ានហក់ពីលើអាគារដាក់ចម្រៀងមកឡើង Invisible ហ្មងជាពិសេសបើដាក់កាសទៀតកាន់តែអែមហ្មងហើយតួអង្គមានច្រើនប៉ុន្តែគេសរសេរមកគេសរសេរបានល្អតួឯកយើង Miles Morales ហើយគេបញ្ចប់ទៅជាមួយនឹងឈុត credit scene ដ៏ល្អមួយហើយខ្ញុំគិតថារឿងនេះគឺស៊ីដាច់រឿង Spider-Man ជាច្រើនទៀតហេតុផលដែលខ្ញុំអត់ឲ្យ Spider-Man វគ្គ2លេខ1ព្រោះដោយសារអី Spider-Man វគ្គ2គឺនិយាយតែពី Spider-Man ពេកឈុតវាយគ្នាគឺអត់មានទំនន់ព្រោះដោយសារអី Dr. Octopus ជាមួយ Spider-Man អត់មានបញ្ហាឯមួយគ្នាហ្នឹងគាត់ថា Dr. Octopusគាត់ត្រូវការដុំស្អីគេហ្នឹងដល់ហើយ Harry Osborn ថាចាប់ Spider-Man ឲ្យគាត់ដល់ហើយគាត់ចាប់ Spider-Man ហើយគាត់ទៅធ្វើអាដុំហ្នឹងណាណៃស្គយហ្នឹងហើយវាមានឈុតភ្លាវច្រើនខ្លះចឹងទៅគាត់ថាហ្នឹងហើយជាពិសេសឈុតភ្លាវនឹងក្នុងរឿង animation នេះគឺអត់មានសោះហ្មងឈុតភ្លាវគឺអត់មានទេគឺមានតែឈុតរៀងទើសចិត្តតិចតិចទេតែគាត់ថាគឺវាល្អសង្កថា10ឬ10ហ្មងគឺវាស្ទើរតែ10ឬ10ហ្មងអញ្ចឹងបានខ្ញុំគិតថាវាគឺជារឿង Spider-Man ល្អបំផុតប៉ុន្តែយើងចាំមើលថាតើ Spider-Man No Way Home អាចញាត់ចូលទៅក្នុង list ហ្នឹងនៅក្នុងលេខប៉ុន្មានហើយវានឹងអាចជាលេខ2ឬក៏អាចស៊ីដាច់លេខ1ហើយខ្ញុំនឹងរំពឹងចាំមើលថាតើ No Way Home អាចទទួលបានពិន្ទុ10ឬ10អត់
ខ្ញុំគិតថាអាចអឺខ្ញុំអត់ច្បាស់ដែរជាមួយសាច់រឿងជាមួយនឹងការកាត់តមិនដឹងគេលាក់អីខ្លះនៅក្នុង trailer ទេតែការរំពឹងរបស់ខ្ញុំនោះកពូភ្នំហ៎កពឹងពោះតែកុំឲ្យតខកចិត្តអញ្ចឹងវីដេអូនេះគឺមានប៉ុណ្្នឹងសូមជួបគ្នាវីដេអូក្រោយបាយបាយ